សួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកកែវិញ្ញាសាភាសាអង់គ្លេសដែលធ្លាប់ប្រឡងបាក់ឌុបកាលពីឆ្នាំ2017ហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងកែទៅលើអត្ថបទ reading ប្រធានបទរបស់យើងគឺតាក់ទងជាមួយនឹង evening classes តោះឥឡូវយើងក៏លេខទៅមើលថាតើយើងនឹងគួរតែអនុវត្តធ្វើយ៉ាងម៉េចនៅក្នុងការប្រឡងនេះដោយសពមួយដងនៅពេលដែលមុនយើងចាប់ផ្ដើមកែគឺយើងត្រូវតែអានការណែនាំឲ្យបានច្បាស់លាស់សិនOkay, read the touch and fill the gaps with the words in the box. គេឲ្យយើងអានអត្ថបទហើយឲ្យយើងបំពេញនៅចន្លោះជាមួយនឹងពាក្យដែលនៅក្នុងប្រអប់នេះ Gap 1 has been done as an example. អញ្ចឹងនៅក្នុងចន្លោះទី1ត្រូវបានគេធ្វើឲ្យជាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាហើយអញ្ចឹងនៅក្នុងអត្ថបទ reading ដើម្បីយកទៅបំពេញនៅក្នុងអត្ថបទបានអ្នកទាំងអស់គ្នាក៏បីគួរតែស្គាល់ពាក្យនៅក្នុងប្រអប់នោះជាមុនសិនបន្តមកទៀតអ្នកទាំងអស់គ្នាទៅអានអត្ថបទហើយអ្នកទាំងអស់គ្នានឹងត្រូវសម្រេចចិត្តថាតើពាក្យនីមួយៗគួរតែយកទៅដាក់នៅក្នុងចន្លោះណាតើឥឡូវយើងក៏លេចមកមើលពាក្យនៅក្នុងអត្ថបទទាំងអស់គ្នា occupation មានន័យថាមុខរបរការងារ successful មានន័យថាជោគជ័យ embarrassment គឺមានន័យថាការសេចក្តីខ្មាស់អៀនការខ្មាស់អៀន evening ហ្នឹងពេលល្ងាច secretarial ហ្នឹងមានន័យថាការងារជាលេខា explanation ហ្នឹងការពន្យល់ hobby នេះយើងអាចនិយាយបានថាវាគឺជាចំណង់ចំណូលចិត្តរបស់យើង failure គឺបរាជ័យបើសិនបើប្រឡងអាចថាយើងប្រឡងធ្លាក់អីចឹងទៅ solution គឺមានន័យថាដំណោះស្រាយ frozen គឺកកអីមួយដែលកកត្រជាក់ខ្លាំងកកអីចឹងទៅគេប្រើពាក្យថា frozen construction មានន័យថាការសាងសង់គេអញ្ចឹងអ្នកទាំងអស់គ្នាបន្ទាប់ពីអានពាក្យនៅក្នុងប្រអប់នេះហើយអ្នកទាំងអស់គ្នាត្រឡប់ទៅមើលអត្ថបទយើងវិញម្ដងថាតើអត្ថបទយើងមានអ្វីខ្លះតោះឥឡូវយើងមកអានអត្ថបទសិនបន្តមកទៀតអ្នកទាំងអស់គ្នាក៏បីគួរតែសាកសម្រេចចិត្តថាតើគួរដាក់ពាក្យមួយណានៅក្នុងកន្លែងណាអូខេតោះឥឡូវអានអត្ថបទអញ្ចឹងប្រមាណទី1នៅក្នុងការប្រឡងភាសាអង់គ្លេសឆ្នាំ2017គឺមានអត្ថបទ reading ដូចឆ្នាំ2018ដែរreading topic អញ្ចឹងប្រធានបទនៅក្នុងអត្ថបទរបស់យើងគឺ evening classes មានន័យថាថ្នាក់រៀនពេលល្ងាច recently I decided to go to evening classes twice a week ថ្មីនេះខ្ញុំបានសម្រេចចិត្តទៅចូលរៀនថ្នាក់ពេលល្ងាចអាចថាខ្ញុំចូលរៀន2ទៅ3ដងក្នុងមួយសប្តាហ៍ during the day I work in a agency as a telephonist ពេលថ្ងៃខ្ញុំធ្វើការនៅក្នុង in a agency ភ្នាក់ងារអញ្ចឹង in a as a telephonist ជាអ្នកទេទូរស័ព្ទ it is not very interesting វាគឺមិនមែនចុចគួរចាប់អារម្មណ៍ and I get bored ហើយខ្ញុំធុញទ្រាន់ណាស់I also got tired of coming home every evening ហើយខ្ញុំអស់កម្លាំងនៅពេលដែលត្រឡប់មកវិញពេលល្ងាចត្រឡប់មកផ្ទះវិញពេលល្ងាចគឺខ្ញុំមានអារម្មណ៍ថាហត់នឿយ putting a ដាក់ស្អីគេ meal អាហារ in the oven នៅក្នុងម៉ាស៊ីនកម្ដៅម្ហូបអាហារ oven ម៉ាស៊ីនអាំងសាច់ឬមួយក៏ម៉ាស៊ីនកម្ដៅអាហារអីហ្នឹងAnd then watching TV ហើយបន្តមកទៀតខ្ញុំមើលទូរទស្សន៍ So I decided to take up a carpentry as a ហើយដូច្នេះហើយខ្ញុំក៏បានសម្រេចចិត្តចូលរៀនថ្នាក់ជាងឈើនេះ carpentry គឺជាងដែលធ្វើអីមួយចេញពីឈើតុទូកៅអីអីចឹងទៅ Perhaps I should give you a ប្រហែលជាខ្ញុំគួរតែផ្ដល់ឲ្យអ្នក for my choice សម្រាប់ជម្រើសរបស់ខ្ញុំ Learning a skill is a good ការរៀនជំនាញគឺល្អអីគេល្អកន្លែងនេះ to the problems of boring work សម្រាប់បញ្ហាការងារណាដែលធុញទ្រាន់
Also I felt I was ដូច្នេះដែរខ្ញុំមានអារម្មណ៍ថាខ្ញុំគឺអីគេកន្លែងហ្នឹងតោះឥឡូវបន្តទៀត because anytime I try to put up a shelf ពីព្រោះតែគ្រប់ពេលខ្ញុំព្យាយាមដាក់ធ្នើនៅលើផ្ទះមានន័យថាយើងចង់បង្កើតធ្នើអីមួយនៅលើផ្ទះហ្នឹង For example it always fell down ឧទាហរណ៍គឺវាចុះរហូតគាត់ព្យាយាមធ្វើធ្នើប៉ុន្តែវានៅតែធ្លាក់ចុះរហូតមានន័យថាធ្វើធ្នើអត់ជាប់ទេ Now I am quite a woodworker ឥឡូវខ្ញុំគឺជាអីគេខ្លាចទៅជាអ្នកធ្វើការងារជាងឈើមិនដែរកន្លែងហ្នឹងនេះអ្នកទាំងអស់គ្នាបំពេញពាក្យហ្នឹងគឺមានអត្ថន័យហើយ I am working on the of some furniture at the moment ហើយឥឡូវនេះខ្ញុំកំពុងតែធ្វើការនៅឯគេកន្លែងគ្រឿងសង្ហារឹមខណៈពេលនេះ and although there are only few students in the class ហើយប៉ុន្តែមានសិស្ស2-3នាក់នៅក្នុងថ្នាក់រៀនហ្នឹង I don't feel any ចុចហើយខ្ញុំមានអារម្មណ៍ថាមិន I've turned out to be the best student in the class ហើយខ្ញុំគឺ surprise មែនតើខ្ញុំគឺភ្ញាក់ផ្អើលមែនតើដែលខ្ញុំជាសិស្សម្នាក់ដែលល្អជាងគេនៅក្នុងថ្នាក់រៀននោះតើឥឡូវអ្នកទាំងអស់គ្នាមកបំពេញពាក្យហ្នឹងទាំងអស់គ្នាជាមួយខ្ញុំតើឥឡូវយើងត្រឡប់មកបំពេញពាក្យទាំងអស់គ្នាអូខេ Recently I decided to go to evening classes twice a week ថ្មីនេះខ្ញុំបានព្យាយាមខ្ញុំសម្រេចចិត្តទៅចូលរៀនថ្នាក់ពេលល្ងាចមួយហើយខ្ញុំចូលរៀនហ្នឹង 2-3 ថ្ងៃក្នុងមួយសប្តាហ៍ During the day I work in a agency ខណៈពេលថ្ងៃខ្ញុំធ្វើការនៅឯណា a secretarial agency as a telephonist ហើយខណៈពេលថ្ងៃគឺខ្ញុំធ្វើការជាភ្នាក់ងារលេខាមួយដែលជាអ្នកទេទូរស័ព្ទឬក៏ទទួលទូរស័ព្ទ Okay telephonist It is not very interesting It is not a very interesting interesting occupation and I get bored យើងមើលអត្ថន័យពេញវាគឺជាការងារមួយដែលមិនគួរឲ្យចាប់អារម្មណ៍តមែនតែនហើយខ្ញុំធុញណាស់អញ្ចឹងមានន័យថាជាភ្នាក់ងារលេខារបស់គេហ្នឹងគឺគាត់មានអារម្មណ៍ថាធុញ I also got tired of coming home every evening ហើយខ្ញុំអស់កម្លាំងណាស់ឲ្យតែពេលខ្ញុំមកដល់ផ្ទះពេលល្ងាច putting a frozen meal in the oven អូខេកន្លែងនេះមានន័យថាគាត់ដាក់ម្ហូបដែលត្រជាក់ឬមកក៏ម្ហូបដែលកកហ្នឹងចូលទៅក្នុងម៉ាស៊ីនកម្ដៅសាច់ដាក់ចូលទៅក្នុង oven ហ្នឹង and then watching TV ហើយបន្តមកទៀតខ្ញុំមើលទូរទស្សន៍ So I decided to take up a carpentry as a hobby ដូច្នេះហើយខ្ញុំក៏សម្រេចចិត្តចូលរៀនថ្នាក់ជាងជ្រើដែលជាថ្នាក់រៀនឬមួយក៏ដែលជាសកម្មភាពមួយដែលជាចំណង់ចំណូលចិត្តរបស់ខ្ញុំ hobby Perhaps I should give you earn ប្រហែលជាខ្ញុំគួរតែផ្ដល់អីគេឲ្យអ្នកអញ្ចឹងបំពេញពាក្យថា explanation Perhaps I should give you an explanation for my choice ប្រហែលជាខ្ញុំគួរតែបញ្យល់អ្នកអីសម្រាប់ជំរើសរបស់ខ្ញុំនេះខ្ញុំត្រូវតែបញ្យល់ជំរើសរបស់ខ្ញុំទៅឲ្យអ្នកយល់ Learning a skill is a good គាត់ថាការរៀនជំនាញគឺអីគេល្អអូខេអញ្ចឹងយើងគួរតែបំពេញអីគេ solution ណា Learning a skill is a good solution to problem of boring work ការរៀនជំនាញវាគឺជាដំណោះស្រាយមួយដែលល្អសម្រាប់ការងារណាដែលធុញទ្រាន់អាចថាជាបញ្ហាជួយដោះស្រាយការងារណាដែលយើងធុញទ្រាន់អញ្ចឹងគឺយើងរៀនជំនាញទៅ Also I felt I was hurt ហើយថ្មីផងដែរនោះគឺខ្ញុំមានអារម្មណ៍ថាអីគេកន្លែងនេះអ្នកទាំងអស់គ្នាគិតថាគួរបំពេញពាក្យអីគេអូខេអញ្ចឹងពាក្យថា failure ខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាបរាជ័យទៅមុខមិនរួចអីចឹងទៅតទៀត because any times I try to put up a shelf for example it's always fell down
ពីព្រោះតែគ្រប់ពេលខ្ញុំព្យាយាមធ្វើការងារនៅផ្ទះហ្នឹងគឺខ្ញុំធ្វើធ្នើដាក់អីមួយអញ្ចឹងជាឧទាហរណ៍ស្រាប់គឺវាតែងតែអត់ជាប់អាចថាវាធ្លាក់រហូតអញ្ចឹងគាត់ធ្វើធ្នើប៉ុន្តែវាអត់ជោគជ័យទេធ្លាក់ចុះរហូត Now I am quite គួរបំពេញអីគេកន្លែងនេះ Okay successful ណា Now I am quite a successful woodworker ឥឡូវណាខ្ញុំខ្លាយទៅជាជាងឈើអ្នកធ្វើការផ្នែកជាងឈើម្នាក់ដែលជោគជ័យហើយតទៀត I am working on the ឥឡូវខ្ញុំកំពុងតែធ្វើការនៅឯ Okay the អីគេ Okay the constructions of some furniture at the moment I am working on the constructions of some furniture at the moment ហើយគណៈពេលនេះខ្ញុំកំពុងតែធ្វើការនៅឯកន្លែងធ្វើគ្រឿងសង្ហារឹម construction ហ្នឹងកសាងមានន័យថាកន្លែងហ្នឹងគឺកន្លែងធ្វើគ្រឿងសង្ហារឹម and although there are only few students in the class ហើយប៉ុន្តែមានសិស្សតែ 2-3 នាក់ទេនៅក្នុងថ្នាក់ I don't feel any ខ្ញុំមានអារម្មណ៍ថាមិនអីគេកន្លែងហ្នឹងអូខេអញ្ចឹងចុងក្រោយគឺពាក្យថា embarrassment ខ្ញុំមានអារម្មណ៍ថាមិនខ្មាស់គេទេ embarrassment មានន័យថាខ្មាស់គេគួរឲ្យខ្មាស់គេអញ្ចឹង I don't feel any embarrassment I turn out to be the best student in the class ហើយខ្ញុំមានអារម្មណ៍ថាមិនមែនខ្ញុំមិនមានអារម្មណ៍ទេគឺខ្ញុំមានអារម្មណ៍ថាមិនខ្មាស់គេទេ I turn out to be the best student in the class ហើយខ្ញុំមានអារម្មណ៍ថា surprise មានអារម្មណ៍ថាភ្ញាក់ផ្អើលនៅពេលដែលខ្ញុំខ្លាយទៅជាសិស្សម្នាក់ដែលល្អជាងគេនៅក្នុងថ្នាក់រៀនអូខេអញ្ចឹងនេះគឺយើងបានបំពេញអត្ថបទreading របស់យើងហើយអ្នកទាំងអស់គ្នាគួរតែព្យាយាមមើលទៅវិញទៅមកហើយអ្នកទាំងអស់គ្នាឲ្យស្គាល់ពាក្យច្រើនអូខេចុងបញ្ចប់គឺសូមអ្នកទាំងអស់គ្នាជួយគាំទ្រ Channel YouTube របស់ខ្ញុំតាមរយៈការចុច Subscribe Channel YouTube របស់ខ្ញុំ KH English Class ក៏ដូចជា Follow Page Facebook របស់ខ្ញុំពន្លេយានសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ